សូត្រីប្រិមត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយល់ដឹងដោយព័ត៌មាននេះលើកឡើងពីអាចកំបាំងផ្ទះទាំង ដែលភ្ញៀវមកទស្សនាមិនបានដឹងនឹងចាប់អារម្មណ៍នោះឡើយភ្ញៀវភាគច្រើនដែលបានមកទស្សនាទីនេះមិនបានគិតថាផ្ទះទាំងបួនរបស់តាម៉ុកជាន់កណ្ដាលក្រៅពីបន្ទប់ដីតាម៉ុកនៅក្នុងផ្ទះគ្មានជញ្ជាំងបិទបាំងផ្ទះទី2សសរផ្ទះយកដើមឈើទាំងមូលយកមកធ្វើដោយមិនឈូសនិងកាយឆ្នៃទាំងអស់ផ្ទះទី2បង្គន់បត់ជើងជាន់ក្រោមមានទំហំធំជិតដល់ពីរដងបន្ទប់ដេកផ្ទះទី2នៅជាន់ក្រោមមានបន្ទប់និងច្រកចេញចូលសម្ង